lên cả cô tí tí tiệ máy tiệ thứ sáu tôn trời chăm chục hà công chân bán robot đại on công chọt chất năng robot đại miền ở vậy sao miền trục hè ở vậy để sao đang hái sắp sẽ trái rồi bà con khoát con ở phố tôn nâng trở nay đi chừng qua thì đây là o bác kê được nét nhẹ để đây cả hai tích cứ chỉ luôn con mình men kê tế rương ở vây để con trời máu bằng cắt lớn chúc trong đờm trúng ao xét để luôn ai trục kia nước vì chỉ ca là ngon nát chiều con công chia mình nuốt là ngon khai lại công trở nay mình kê công đắp chất đắp trúng luôn ai ở short là con á 30 cất à vây ở vén công bài clay conจะตีสลันเสียจังบรานบานโปรไฮคือถาเกิดเอาไว้เอาเองบ้านที่จะได้ถาเพื่อไว้ก็ได้เอาเมื่อตื่นมกเมื่อเอาเองง่ายโปรคือเอาสำลังเมื่ออนาคตการเสียนี้เรียนได้สำคัญนะตัวมนุษย์ได้สำลังเมื่อกิจการขนมกาเองง่ายนุษย์เราไม่ยังบ้านตัวตัวในที่ได้สำรักขนมกิจการเจงเจ๊ได้คลุนเฟ้อขนมระยะกาอยู่เพื่อถ้ากลมใบเคลคือกลมจัดเคลมนุษย์ได้เมื่อเอาไว้เคลกระยัดเมื่อเคยเอาไว้ในแต่หนังมุกเมื่อพอขนมระยะเคลปรบใจโดยนี้เกี่ยให้ทำมนุษย์กลุ่มนัดเคลหรือมนุษย์กลุ่มนัดออกมวยตายเราไม่บ้านแต่ตัวในพอสำหรับขนมมวยเป้อย่างเคลแต่ปนกมันเมียเอาไว้สำคัญเลยรู้ให้แต่ใจดูจบออกตีตึงอย่างเสียมนุษย์กึศเคลเราไม่เฟื่อไว้ได้จะได้ประมาทเฟื่อได้ประหยัดมันกึศมุกมันกึศกล้าเฟื่อใจตามไปจำนองเราไม่ได้กระหายน้องกาจะการกล้าออกมวยชีวิตมนุษย์คลาสกึศเคลเต้กับคลายเต้จะเครียดแต่ก็มนุษย์คลาสเต้เกิดเฟื่ออัดจะเครียดสำหรับล้วนละกาโกนนังเฟื่อในกิจการไว้กระดาษโกนใจสำลังไอเวงง่ายกาโกนนังเฟื่อในกิจการไว้กระดาษโกนใจสำลังไอเวงง่ายโดยเสียขาบัดเนยเอาเจ็ดสำลังไอง่ายบ่การเรียนนุรัตจะทมดมนังสำคัญบ่มพดน้องชีวิตโกนกับใจจะกึศไอเวงง่ายจะที่บ่มพดได้หายใจเมียนมาระได้ระตาอิจับชุนโกนเมียนกึศเคยเจผ่าเมียนกลางเมียคลาเมียนสำไลเชียงชีวิตจะระบายเยิงรับดองมันออกเสียเสียมวยต่างกลางเงี้ยโกนใจจำตกผ่าคลาดลมบ้าแต่เจอมันเชี่ยเยี่ยมมันรู้ที่จะได้ลมบ้าเลยควักจะได้อัดฝนกลางเงี้ยมันบานละอควักกาต่อสู้กลางเงี้ยมันสำไรเราว่าจะเรื่องสนายหาจังกลางเงี้ยทอมมันบานตัวรู้สึกจะได้ประให้เวสกาเงี้ยได้เจ็ดกอดไทยนุตรลับใจจะตัวปราชีโดยบอกว่าละงงใครรู้ในดำใบเฟอร์กามันเมนเฟอร์กาดำใบเต็มแต่รู้นุเตมันเมนนะความตัวเยอะไอ้พวงพวกใครอย่างปีครุนไอ้ได้กดรุกในกาเงี้ยเราบอกล้วนเราไล่công chia mà nấu thịt cá tiếng đại liên ở viện cục con ở sọt cá nghĩ ở cọ năm từ rốt phúc ngon nhất ở cá nghĩ đó năm từ rốt phúc vi hoàng cá nghĩ đại practica tốt chia mông cua đỏ đầm cá nghĩ chia ở dụ chỉ vết để chất từ vô là cá nghĩ miên tầm lấy chiêng ở vây chẳng óc pro cá nghĩ năm ở rồi phật cha âm tí túc trong tuồng thì cái chiêng con mám đại ban phô hay nít sầm ráp ở cô nó riêng cất ở bênขนมชีวิต37การเตรียมคลุนตกสิมนโกนจะตีสลังขนมชีวิตมีไงในมนุษย์เยอะนี้เราเองใจจะเรียนเรื่องได้หนังสือเอาดอกชายจะเรื่อยเป็นติ๊กเรื่องนี้เป็นติ๊กเรื่องนู้นไปคลาสกับบ้านนอนในจะได้ลำบากหยับเยินมาประกวดไอเกียรติทองพวกดอกชายเหมือนบ้านโกนกับสลับยูกระซับเรื่องอย่างนี้มาคลาให้ขนมจะกระไดนี้โกนเตรียมครูหน่อยดาวโปรมโปรคือเตรียมกาเปียตุกเสียมุนโดยเสียหากาเปียตุกมุนสระนับเสียงดอกชายเปรียบโดยกาได้ปลายง่ายจังไอคือเตรียมเรียบจำเอาไว้ตุกเสียมุนไอสับกรบมันพาเจกาดักแทนกา
ឬស្បៀងអាហារសម្ពុតអាយអ្វីឡើយគឺត្រូវតែឲ្យដល់ព្រមទាំងយានទេអណៈទាំងមាសទាំងប្រាក់សម្រាប់ចាយវេងឡាលុះដល់ពេលទៅលាហើយក៏ចាប់យកអ្វីដែលបានត្រៀមរៀបចំជាស្រេចនោះដើរផ្លូវទៅកាន់តាមសន្តិវេលាដែលដល់ហើយមិនមានការខ្វះខាតអ្វីឡើយការត្រៀមរៀបចំឲ្យដល់ព្រមគឺជាកិច្ចការពារនិងដោះស្រាយបញ្ហាដែលល្អជាទីបំផុតកាលបើមានបញ្ហាកើតឡើងក៏ដោះស្រាយបានទាន់ពេលវេលាត្រៀមយ៉ាងទៀតដូចជាត្រៀមទឹកសម្រាប់ដុតភ្លើងឬត្រៀមថ្នាំដែលចាំបាច់សម្រាប់ព្យាបាលដូច្នោះឯងក្នុងការរស់នៅកូនត្រូវត្រៀមកាយត្រៀមចិត្តត្រៀមទាំងគំនិតគិតទុកជាមុនគឺថាតទៅនឹងជាយ៉ាងណាបើយ៉ាងនោះមែនតែត្រូវធ្វើដូចម្ដេចហើយឥឡូវនេះត្រូវធ្វើអ្វីដូចនេះជាដើមការត្រៀមរៀបចំទុកជាមុនដូចនេះព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាមិនប្រមាទមនុស្សដែលមិនប្រមាទគឺមនុស្សដែលមិនមានការធ្វេសប្រហែសមិនអាងថាមិនអីតែងត្រៀមអ្វីក្នុងដំណើរជីវិតទុកជាស្រេចសំបីរឿងចាស់ឈឺស្លាប់រឿងការប្រាត់ប្រាស់និងរឿងផលកម្មដែលតែងតែមានជាប្រចាំគ្រប់គ្នាអ្នកមិនប្រមាទក៏បានគិតទុកជាស្រេចហើយដែរដល់ពេលរឿងនោះមកដល់ចិត្តរមែងស្ងប់រងាប់មិនញាប់ញ័រចូលកូនកុំប្រមាទក្នុងជីវិតកុំធ្វើឲ្យប្រយោជន៍បាត់បង់ទៅជាមួយនឹងពេលវេលាឲ្យសោះបើប្រយោជន៍មិនបាត់បង់ទេគឺនៅជាប់ជាមួយខ្លួនកូនជានិច្ចនោះកូននឹងជាមនុស្សល្អរហូតចូលកូនចាំចុះថាមិនមានអ្នករួមដំណើរណាក្នុងជីវិតដែលនាំមកនៅការរីករាយឲ្យដូចជាខ្លួនកូនឯងជាមនុស្សល្អនោះឡើយដូច្នេះកូនត្រូវតែរួមដំណើរជាមួយនឹងខ្លួនឯងជាមនុស្សល្អកូនត្រូវតែត្រៀមរៀបចំនៅប្រយោជន៍គឺអំពើល្អគ្រប់យ៉ាងក្នុងជីវិតរបស់កូន34ទឹកចិត្តពិតជាសំខាន់កូនជាទីស្រឡាញ់ពុកនិងម៉ែឆ្លាប់ប្រាប់កូនមកខ្លះហើយថាមនុស្សយើងកាលនឹងទៅនៅក្នុងទីណាហើយនៅជាមួយនឹងនរណាក៏ដោយសូមឲ្យជាមនុស្សមានទឹកចិត្តកូនអើយខ្វះអ្វីអាចខ្វះបានកុំតែខ្វះទឹកចិត្តគឺកុំមានចិត្តចង្អៀតចង្អល់គិតតែពីបានខ្លួនឯងមិនគិតទេផងនោះយើងបើខ្វះទឹកចិត្តហើយគឺមិនមាននរណាចង់មកនៅចង់មកគប់រោគឲ្យទឹកប្រកបឡើយដែលតែចេះតែត្រង់នៅក៏ព្រោះមកអំពីទេមិនតន់រកផ្លូវទៅបានតែប៉ុណ្ណោះគឺដូចជាទីកន្លែងដែលក្រទឹកដូច្នោះឯងមនុស្សសត្វមិនប្រាថ្នានឹងរស់នៅឡើយចង់តែទៅនៅទីណាកន្លែងណាដែលមានទឹកបរិភោគនិងប្រើប្រាស់គ្រប់គ្រាន់ចំណែកមនុស្សដែលមានទឹកចិត្តរមែងតែងតែមាននៅពពួកជនមកពឹងពាក់ពំនាក់អាស្រ័យបាននៅហើយមិនប្រាថ្នានឹងចេញចាកទៅឡើយសូម្បីដល់ទៅថាទីកន្លែងចង្អៀតក៏ចេះតែនៅបានដោយពាក្យថាចង្អៀតកាយកុំតែចង្អៀតចិត្តកូនដឹងយ៉ាងនេះហើយគូព្យាយាមធ្វើខ្លួនឲ្យជាមនុស្សមានទឹកចិត្តជាពិសេសនោះគឺជាមួយមនុស្សនៅជិតគ្នានឹងកូនមនុស្សដែលកូនត្រូវពឹងពាក់អាស្រ័យឲ្យទៅជួយធ្វើការងារដូចជាកូនឈ្នួលឬក៏កូនចៅនៅក្រោមអាវាតជាដើមអ្វីដែលកូនអាចជួយបានកូនជួយទៅកូនត្រូវចាំថាមនុស្សដែលមានតម្លៃគឺមនុស្សដែលគេត្រូវការអ្វីក៏ដោយឲ្យតែគេត្រូវការរមែងមានតម្លៃជាសំខាន់ទៅទៀតគឺរបស់ក្រមនុស្សមានទឹកចិត្តកម្ររកណាស់នៅក្នុងលោកថែមទាំងណាក៏ត្រូវការមនុស្សដែលមានទឹកចិត្តដែរក្នុងគ្រួសារក្នុងភូមិស្រុកទាំងក្នុងសង្គមជាតិសុទ្ធតែត្រូវការមនុស្សដែលមានទឹកចិត្តនេះណាស់ដូច្នេះកូនត្រូវតែជាមនុស្សមានទឹកចិត្តអ្នកណាដែលធ្លាប់បានធ្វើល្អបានធ្វើនៅអំពើជាប្រយោជន៍ដល់កូនត្រូវកុំភ្លេចគុណបុណ្យរបស់អ្នកនោះកូនត្រូវតបស្នងសងគុណដោយទឹកចិត្តប្រកបដោយកតញ្ញូតាធម៌កូនត្រូវមានរង្វាន់មានកម្លាំងចិត្តឲ្យដល់អ្នកដទៃដែលគេធ្លាប់បានធ្វើនៅអំពើល្អមកលើកូនយ៉ាងហោចណាស់ក៏កូនត្រូវទៅសរសើរចំពោះសេចក្តីល្អរបស់គេដើម្បីឲ្យគេបានរីករាយចិត្តផងដែរការអើពើដោយទឹកចិត្តនេះណាកូនគឺជាមុនដ៏វិសេសសម្រាប់ឆក់ស្រោបអ្នកដទៃឲ្យគេមកស្រឡាញ់រាប់អានកូនទន់ភ្លន់ចំពោះកូនទឹកចិត្តគឺជារបស់វិសេសណាស់កូនគឺជាគុណសម្បត្តិដ៏ស័ក្តិសិទ្ធិដូចជាកែវមណីដែលអាចធ្វើឲ្យមនុស្សរូបមិនស្អាតឲ្យទៅជារូបស្អាតបានដូច្នោះឯងមិនត្រឹមតែប៉ុណ្ណោះទោះបីសេចក្តីល្អជាបុណ្យកុសលផ្សេងៗក៏ធ្លាក់ចុះមកចូលក្នុងចិត្តសន្តានរបស់មនុស្សដែលមានទឹកចិត្តនេះដែរទឹកចិត្តគឺជាសេរីសួស្តីនៃជីវិតណាកូនសម្លាញ់35ទុកទល់ជាមួយទុកកូនជាទីស្រឡាញ់
រាងកាយមមួនរមែងមិនត្រូវរោគភ័យបៀតបៀនបានដោយងាយឡើយភាពរឹងប៉ឹងមមួននៃរាងកាយអាចទប់ទល់នឹងរោគផ្សេងៗបានឈ្មោះថាទប់ទល់នឹងទុក្ខផ្លូវកាយធ្វើឲ្យកាយជាសុខមានទំនួងដូចគ្នាដែរគឺថាបើមិនត្រូវការឲ្យចិត្តមានទុក្ខទេត្រូវសាងភាពរឹងប៉ឹងឲ្យដល់ចិត្តសម្រាប់ទប់ទល់ជាមួយនឹងទុក្ខផ្លូវចិត្តឲ្យបានល្អការទឹកទុកផ្លូវចិត្តនោះមានហេតុមកអំពីការនឹកគិតតាក់តែងនៃចិត្តខ្លួនឯងជាសំខាន់គឺចិត្តបានចាប់យករឿងរ៉ាវផ្សេងៗអំពីការដែលបានឃើញខ្លះឬខ្លះជាដើមហើយចេះតែយកមកនឹកគិតតាក់តែងឲ្យជាយ៉ាងនេះឲ្យជាយ៉ាងនោះតាមការសោយអារម្មណ៍របស់ខ្លួនរឿងរ៉ាវដែលចិត្តចាប់យកមកបាននោះបើចិត្តខ្លួនឯងនឹកគិតសើចសើចទៅឆ្ងាញ់ពោលគឺពេញចិត្តក៏កើតទៅជាការសុខនៅក្នុងចិត្តនឹងទៅតែបើនឹកគិតសើចសើចទៅមិនឆ្ងាញ់មិនពេញចិត្តទេក៏នាំឲ្យកើតទុក្ខនៅក្នុងចិត្តសន្តានបានដូចគ្នាដែររឿងតែម្យ៉ាងជាមួយគ្នាអាចធ្វើឲ្យមនុស្សម្នាក់មានចិត្តជាសុខហើយមនុស្សម្នាក់ទៀតកើតទុក្ខរលរាលក្នុងចិត្តសន្តានបាយមិនបានសម្រានមិនលក់នេះមកអំពីការនឹកគិតតាក់តែងរបស់ចិត្តរៀងខ្លួនព្រោះហេតុដូចពោលមកនេះកាលបើកូនមិនត្រូវការឲ្យទុកមករុករៀនទៅរៀនចិត្តសន្តានរបស់កូនទេកូនក៏បីជាយាមសាងភូមិឋានឲ្យបានមាំសម្រាប់ទុកទល់ជាមួយទុកកូនត្រូវតាំងសតិឲ្យល្អនៅពេលជួបប្រសពរឿងអ្វីក៏ដោយចុះត្រូវចោលបានក៏ចោលកុំចាំបាច់យកមកត្រេះរិះគិតតាក់តែងពោលគឺកុំយកមកជាអារម្មណ៍តែបើយកមកជាអារម្មណ៍គឺកូនត្រូវគិតដោយយ៉ាងមានសតិជាទីបំផុតគិតឲ្យសពគ្រប់ហើយឲ្យច្បាស់លាស់ចិនកុំប្រញាប់សម្រេចសេចក្តីដោយងាយចិត្តដែលប្រកបដោយសតិសម្បជញ្ញៈក្នុងការទទួលអារម្មណ៍មានយោនិសោមនសិកាគ្រប់គ្រាន់នោះឯងគឺជាភូមិឋានមមតំដែលសម្រាប់ទប់ទល់ជាមួយទុក្ខគឺជាសុខភាពផ្លូវចិត្តដែលអាចរារាំងនៃទុក្ខកង្វល់បានភូមិឋានមមតំជាជំរុំសតិនិងជាសុខភាពរបស់ចិត្តនោះមិនងាយនឹងកសាងបានឡើយកូនត្រូវវឹកហាត់ជារឿយវឹកហាត់ឲ្យយូរហើយវឹកហាត់ជារៀងរហូតតទៅដូច្នេះទើបអាចមានផលកម្មទៅប្រសើរឡើងចូលកូនកុំភ្លេចថាការងារសំខាន់បំផុតគឺវឹកហាត់ឲ្យចិត្តមានសុខភាពនិងកុំភ្លេចគិតឲ្យខ្លួនឯងរស់នៅជាសុខមានភូមិឋានព្រះពរក្នុងចិត្តផង36ស្គាល់មុខតែមិនស្គាល់ចិត្តកូនជាទីស្រឡាញ់មានភាសាខ្មែរយើងបានពោលថាមនុស្សយើងស្គាល់មុខគ្នាតែមិនស្គាល់ចិត្តគ្នាជាពាក្យដែលត្រឹមត្រូវគ្រប់កាលគ្រប់វេលាទាំងជាពាក្យដាស់តឿនស្មារតីឲ្យចេះប្រយ័ត្នចំពោះមនុស្សទៀតផងមនុស្សអាចសាងភាពបោកបញ្ឆោតបន្លំភ្នែកអ្នកដទៃយ៉ាងពូកែមើលខាងក្រៅល្អសំទួនតែខាងក្នុងវាជារឿងផ្សេងដូចរូបដែលគេគូជាមួយនឹងរូបពិតអញ្ចឹងឯងរូបគូច្រើនតែល្អស្អាតស្រស់បោះគួរមើលជាងរូបពិតព្រោះមានការតាក់តែងទៅដោយពណ៌ជាដើមមនុស្សដែលសាងខ្លួនឯងឲ្យល្អមើលគឺចាំបាច់ត្រូវតែងទឹកមុខអកប្បកិរិយានិងការសម្ដែងចេញទៀតព្រមទាំងពាក្យសម្ដីដើម្បីបិទបាំងខាងក្នុងដែលមិនល្អដូច្នេះហើយទើបកើតមានពាក្យថាស្គាល់មុខតែមិនស្គាល់ចិត្តនេះឡើងដោយពោលមកនេះកាលបើកូននឹងខ្សែគប់ជាមួយអ្នកណាទុកចិត្តអ្នកណាឬធ្វើការងារហ៊ុនជាមួយនឹងអ្នកណាត្រូវមើលឲ្យល្អសង្កេតឲ្យយូរកុំមើលត្រឹមតែមុខខាងក្រៅត្រូវមើលឲ្យទៅដល់ការងារដែលធ្វើការរស់នៅនិងគម្រោងការរបស់គេព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាកបបីដឹងសិលដោយការនៅរួនកបបីដឹងសេចក្តីស្អាតដោយបានស្ដាប់សម្ដីកបបីដឹងកម្លាំងពេលមានឧបសគ្គនិងកបបីដឹងបញ្ញាដោយការសន្ទនាកូនត្រូវយល់ដោយតទៅដឹងសិលដោយការនៅរួមគឺនៅជាមួយយូរសង្កេតពិនិត្យដោយការយកចិត្តទុកដាក់ព្រមទាំងមានបញ្ញាយល់ការច្បាស់លាស់ផងដឹងសេចក្តីស្អាតដោយការស្ដាប់សម្ដីគឺស្ដាប់ពាក្យនិយាយមុននិងពាក្យនិយាយក្រោយឲ្យបានសមគ្នាតើពាក្យនិយាយមុននិងពាក្យនិយាយក្រោយសមគ្នាដែរឬទេយ៉ាងទៀតស្ដាប់ពាក្យនិយាយចំពោះមុខនិងកំបាំងមុខដូចគ្នាដែរឬទេដឹងកម្លាំងពេលមានឧបសគ្គគឺកម្លាំងចិត្តកម្លាំងគំនិតប្រាជ្ញាកម្លាំងគុណធម៌ញាប់ញួរឬក៏ស្ងប់រងាប់នៅពេលដែលមានវិបត្តិយន្តរាយដឹងបញ្ញាដោយការសន្ទនាគឺបញ្ញាក្នុងការសួរបញ្ញាក្នុងការឆ្លើយបើកូនមិនមើលមុខមិនមើលក្រោយឲ្យល្អទេច្រឡំទៅគប់រោគឬទុកចិត្តទុកខ្លើមឲ្យការគោរពរាប់អានពេញខឹង
វានឹងធ្វើឲ្យកូនមាននៃក្តីសោកព្រោះតែខកចិត្តត្បិតសង្ឃឹមខ្លាំងពេកនឹងឯងចំណែកកូនខ្លួនឯងវិញត្រូវតែស្មោះចំពោះមនុស្សទាំងឡាយជាពិសេសអ្នកដែលទុកចិត្តសង្ឃឹមជឿជាក់ទាំងស្រុងមកលើកូននោះឯងកូនកុំបោកប្រាស់ចិត្តអ្នកណាឲ្យសោះស្រឡាញ់គ្នាហើយត្រូវតែស្មោះកូនត្រូវរស់ជាមួយនឹងសុចរិតធម៌ត្រូវសម្ដែងចិត្តចិត្តឲ្យអ្នកដទៃបានយល់និងត្រូវឲ្យគេស្គាល់ចិត្តពិតថាជាគ្នាឯង37ចិត្តយើងចិត្តគេកូនជាទីស្រឡាញ់ការនៅរួមជាមួយអ្នកដទៃមិនថានៅរបៀបជាភរិយាស្វាមីជាគ្រួសារមេដាបិតាកូនប្រុសស្រីជាញាតិជាមិត្តជាអ្នករួមការងារឬជាអ្នករួមសង្គមនោះឡើយគឺកូនត្រូវរំពឹងដល់ចិត្តបំណងសេចក្តីប្រាថ្នារបស់អ្នកដទៃនោះនេះជាការសំខាន់យ៉ាងក្រៃលែងនឹងនៅជាមួយគ្នាបានយូរឬមិនយូរសុខសប្បាយឬក្តៅក្រហាយគឺនៅត្រង់ចំណុចសំខាន់នេះឯងការយកចិត្តគេមកប្រៀបនឹងចិត្តយើងនិងយកចិត្តយើងទៅប្រៀបនឹងចិត្តគេនេះជាកិច្ចដែលគួរធ្វើយើងធ្វើអ្វីក៏ដោយត្រូវរំពឹងដល់ផលប៉ះពាល់ដែលនឹងកើតឡើងដល់អ្នកដទៃផងពេលខ្លះយើងគិតថាយើងធ្វើហើយយើងនឹងបានផលប្រយោជន៍តែអ្នកដទៃក៏អាចក្តៅក្រហាយព្រោះការធ្វើរបស់យើងក៏មានដែរតែគួរជៀសវាងនៅចំណុចនេះឲ្យបានមិនត្រូវសាងសេចក្តីសម្រេចលើសេចក្តីក្តៅក្រហាយនៃអ្នកដទៃឡើយអ្នកដទៃគេមិនពេញចិត្តឲ្យយើងទៅធ្វើឲ្យគេក្តៅក្រហាយដូចតែគ្នាត្រូវនឹកដល់ចិត្តយើងចិត្តគេជានិច្ចមនុស្សដែលគិតតែពីបានគេហៅថាមនុស្សឃើញតែពីខ្លួនឯងមនុស្សឃើញតែពីខ្លួនឯងរមែងដើរប៉ះគេប៉ះឯងជាធម្មតាពោលគឺប្រព្រឹត្តនៅអំពើដែលមានផលប៉ះពាល់ដល់អ្នកដទៃកូនហើយកើតមកជាមនុស្សណាកូនពេលយើងបានស្អែកក៏គួរនឹកដល់អ្នកដែលគេឃ្លានផងពេលយើងបានសុខក៏គួរតែនឹកដល់អ្នកដែលមានទុក្ខផងហើយពេលយើងមានបានក៏ត្រូវគិតដល់អ្នកដែលក្ររហេមរហាមផងដែរកូនគិតបានយ៉ាងនេះកូននឹងជាអ្នកលះបង់មិនឃើញកូននឹងជាអ្នកលះបង់មើលឃើញអ្នកដទៃយល់ចិត្តគេជួយគេនឹងបានជាទីស្រឡាញ់រាប់អាននៃមនុស្សទូទៅប្រសិនបើកូនជាមនុស្សឃើញតែពីខ្លួនឯងកូននឹងនៅតែឯងព្រោះខ្វះការរាប់អានពីអ្នកជិតខាងជាដើមតែកូនមានទុកមានរវល់មិនមានអ្នកណាមកឈឺឆ្អាលឡើយចាំទុកណាកូនសម្លាញ់38គិតសិននិយាយកូនជាទីស្រឡាញ់មាត់មនុស្សនោះនាំសុខមកឲ្យក៏មាននាំទុកមកឲ្យក៏បានខ្មែរយើងមានពាក្យដាស់តឿនច្រើនណាស់ទាក់ទងនឹងមាត់ដូចជារនាតបាក់យករនាតជួសសម្ដីហួសរកអ្វីជួសគ្មានមាត់មានក្របដបមានឆ្នុកដើរឲ្យមាន3ស្ដីឲ្យមាន4មនុស្សយកសម្ដីតម្រៃយកភ្លុកបង្វិលអណ្ដាត10ជុំសិនសុំនិយាយអណ្ដាតជាអាចកន្លងបានសុកទុកផងក៏ព្រោះអណ្ដាតសម្ដីជាឯកលេខជាតោខ្វែកស្លាប់ព្រោះអាចកំភ្លៀងស្លាប់ព្រោះមាត់ជាដើមការបើកូនគប់រកណាក៏ដោយធ្វើការងារទីណាក៏ដោយអ្វីដែលកូនត្រូវប្រយ័ត្នឲ្យណាស់នោះគឺមាត់លោកបានពោលថាមនុស្សល្ងងទុកបេះដូងនឹងអណ្ដាតមនុស្សឆ្លាតទុកអណ្ដាតនឹងបេះដូងបើកូនចង់និយាយអ្វីត្រូវទុកដាក់សម្ដីក្នុងចិត្តគំនិតគិតហើយសិននិយាយកុំនិយាយរួចហើយទៅគិតកុំនិយាយអ្វីតាមតែចិត្តចង់កូនហើយនិយាយច្រើនខុសច្រើននិយាយតិចខុសតិចការចាំបាច់ត្រូវនិយាយកូនត្រូវនិយាយយ៉ាងមានសតិនិយាយឲ្យល្មមប្រមាណស្គាល់ការស្គាល់ពេលដឹងកលៈទេសៈនិយាយតាមធម៌តាមវិន័យជាសម្ដីមានប្រយោជន៍មនុស្សសម័យនេះពូកែនិយាយនឹងនិយាយបានច្រើនណាស់ប៉ុន្តែកូនត្រូវពិចារណាឲ្យល្អក្នុងបណ្ដាមនុស្សដែលពូកែនិយាយនោះតើមានប៉ុន្មានអ្នកដែលនិយាយដោយមិនលំអៀងនិយាយនាំឲ្យកើតការព្រមព្រៀងធ្វើឲ្យមនុស្សគ្រប់ផ្នែកកើតការសប្បាយចិត្តយើងមិនអាចទៅហាមអ្នកណាថាកុំឲ្យនិយាយដោយឆ្នោះបានដោយចាប់គ្រប់ឡើយគេនឹងនិយាយល្អឬមិនល្អយ៉ាងណានិយាយអូសទេនិយាយចាក់ដោតនិយាយអួតខ្លួននិយាយដោយល្ងងយ៉ាងណាគឺជាសិទ្ធិតខ្លួនរបស់គេកាលបើគេនិយាយហើយគេជាអ្នកទទួលខុសត្រូវសំខាន់កុំតែកូននិយាយដោយគេទៅបានហើយកូនត្រូវគិតឲ្យល្អមុននិយាយជាពិសេសនៅពេលកូននិយាយដល់អ្នកដទៃកូនត្រូវតែប្រយ័ត្នឲ្យណាស់ចំពោះអ្នកដទៃ
យើងមិនអាចដឹងរឿងគេបានដោយសពគ្រប់ឡើយយើងមិនដឹងក្នុងក្រៅរបស់គេហើយយើងទៅគិតផ្សំគ្នាដោយខ្លួនឯងថាគេយ៉ាងនេះគេយ៉ាងនោះគឺមិនបានឡើយល្អបំផុតគឺកុំនិយាយពីគេដោយមិនដឹងរឿងច្បាស់សូម្បីដឹងច្បាស់ក៏មិនត្រូវចេះតែនិយាយដែរបើនិយាយត្រូវឲ្យមានមេត្តាកុំចេះតែកុសលាយើងហើយអកុសលាគេនោះឲ្យកុសលាគេអកុសលាយើងខ្លះផងហើយបើយ៉ាងត្រឹមត្រូវនៅក្នុងផ្លូវកណ្ដាលនោះគឺកុសលាធម្មាអកុសលាធម្មាអព្យាកតាធម្មាណាកូនណា39មនុស្សចិត្តខ្វះកូនជាទីស្រឡាញ់កូនស្លាប់បានឮពាក្យនេះហើយគឺឲ្យសម្លឹងមើលសេចក្តីល្អរបស់អ្នកដទៃពាក្យនេះប្រាប់ឲ្យយើងហាត់សម្លឹងមើលផ្នែកល្អរបស់មនុស្សដែលយើងស្គាល់មនុស្សដែលយើងគប់រកឬមនុស្សដែលនៅរួមជាមួយយើងមនុស្សយើងដែលនៅមានកិលេសនេះសុទ្ធតែមានចំណុចខ្វះខាតក្នុងខ្លួនគ្រប់គ្នាទាំងអស់មិនមានអ្នកណាដែលបរិសុទ្ធផូរផង់គ្រប់យ៉ាងរកកន្លែងតេះដៀលមិនបាននោះឡើយការបើកូនស្រឡាញ់រាប់អាននឹងគប់រកណាណាហើយកូនត្រូវសម្លឹងរកចំណុចល្អរបស់អ្នកនោះឲ្យច្រើនចំណែកចំណុចមិនល្អវិញបើគ្រាន់តែបន្តិចបន្តួចទេត្រូវរំលងចោលទៅលើកយកចំណុចល្អដែលមានច្រើនជាងឲ្យមកប្រកបដូច្នេះរមែងធ្វើឲ្យរលុបបាត់នៅចំណុចខ្វះខាតរបស់គេឬក៏សាបរលាបទៅបន្តិចម្ដងមិនប្រកបឡើងនៅការសោកចិត្តការស្អប់ឬក៏គំនុំគុំគួនក្នុងចិត្តឡើយតាមពិតមនុស្សយើងគ្រប់គ្នាតែងតែមាននៅចំណុចល្អដែលយើងមើលដោយចិត្តធัวសប្បុរសមនុស្សយើងមានចិត្តប្រកបដោយធัวសប្បុរសរមែងមើលឃើញសេចក្តីល្អរបស់អ្នកដទៃបានដោយងាយចំណែកមនុស្សដែលមានចិត្តមិនប្រកបដោយធัวសប្បុរសឬថាព្រោះខ្វះយុត្តិធម៌ទោះបីអ្នកដទៃមានសេចក្តីល្អធំធេងប្រកបដូចជាភ្នំធំនៅក្នុងមុខក៏ដោយក៏មើលមិនឃើញដែរមនុស្សភ្នែកល្អធម្មតាតែដល់ទៅថាមើលមិនឃើញសេចក្តីល្អរបស់អ្នកដទៃគេហៅថាមនុស្សចិត្តខ្វះមនុស្សចិត្តខ្វះរមែងមើលមិនឃើញសេចក្តីល្អរបស់អ្នកណាឡើយព្រោះខ្មោចអកតៈទាំង4គឺការលំអៀងព្រោះស្រឡាញ់មួយព្រោះស្អប់មួយព្រោះងងមួយនិងព្រោះភ័យខ្លាចមួយស្ថិតនៅក្នុងខ្លួនគេជានិច្ចដូច្នេះយើងរកយុត្តិធម៌ពីមនុស្សចិត្តខ្វះបានដោយលំបាកសូម្បីតែខ្លួនគេផ្ទាល់ក៏មិនដឹងខ្លួនគេថាខ្លួនឯងនឹងមានចិត្តខ្វះយ៉ាងណាដែរការគប់រកមនុស្សខ្វះភ្នែកមិនជាអ្វីឡើយតែបើគប់រកមនុស្សចិត្តខ្វះពិតជាមិនល្អទេធ្វើល្អជាមួយមនុស្សចិត្តខ្វះកូនត្រូវដឹងឲ្យហើយទៅថាគេមិនអាចនឹងមើលឃើញសេចក្តីល្អរបស់កូនឡើយដែលម៉ែឪប្រាប់កូនដោយពោលមកហើយនេះគឺដើម្បីឲ្យកូនដឹងថាមនុស្សយើងច្រើនស្គាល់តែមុខគ្នាប៉ុន្តែមិនស្គាល់ចិត្តពិតប្រាកដកូនត្រូវសិក្សាឲ្យស្គាល់មនុស្សដល់ជំរឿចិត្តរបស់គេការបើស្គាល់យ៉ាងណាហើយកូននឹងបានប្រយ័ត្នប្រយែងខ្លួនឯងផងរៀបចំចិត្តឲ្យត្រូវឲ្យបានល្អផងដោយពាក្យចាស់ពោលថាផ្កប់ស្ដាច់តោងតាមប្រតិយាផ្កប់រះដូចគ្នាតោងមើលចិត្តព្រមជាមួយគ្នានោះកូនត្រូវកុំធ្វើខ្លួនឲ្យជាមនុស្សចិត្តខ្វះប៉ុណ្ណឹងជាការស្រេចតែចិត្តដួលហើយត្រូវក្រោកកូនជាទីស្រឡាញ់ផ្លូវនៃដំណើរជីវិតនោះមិនមែនសុទ្ធតែរៀបស្មើទៅទាំងអស់នោះទេជីវិតមានឡើងមានចុះមានសពមានទុកជាគូគ្នាទៅរហូតដោយចំពោះក្នុងកិច្ចការងារបើរឹតតែការងារធំគឺថារឹតតែមានឧបសគ្គប្រសិនបើកូនធ្វើការងារអ្វីមួយដែលកូនបានគិតសពគ្រប់ហើយថាជាការងារល្អត្រឹមត្រូវជាការងារដែលអាចនាំឲ្យចម្រើនទៅមុខបានប៉ុន្តែការធ្វើទៅការងារនោះបែរជាត្រូវរាំងស្ទះមិនប្រព្រឹត្តទៅតាមដូចដែលបានគិតទុកទេពោលគឺមានឧបសគ្គកូនត្រូវតែពុះពែនៅឧបសគ្គនោះទៅឲ្យបានដោយសតិបញ្ញាដោយការអត់ធ្មត់និងព្យាយាមកុំស្លន់ស្លោត្រូវចាត់ចែងដោះស្រាយឲ្យស្រួលបួលកុំរួញខ້ອຍដោយអស់កម្លាំងចិត្តជាមុននោះសភាវៈដែលសំខាន់ជាទីបំផុតនៅពេលដែលកូនជួបនៅបញ្ហាជាឧបសគ្គក្នុងជីវិតគឺកម្លាំងចិត្តចូលកូនកុំឲ្យកម្លាំងចិត្តធ្លាក់ចុះឲ្យសោះបើការងារឬប្រាក់កម្រៃត្រូវធ្លាក់ចុះយ៉ាងណាក៏ដោយកុំតែកម្លាំងចិត្តធ្លាក់ចុះតាមវាមិនជាអ្វីឡើយកូនត្រូវថែរក្សាចិត្តគួងចិត្តឲ្យល្អត្រូវប្រយ័ត្នកុំឲ្យបាក់ទឹកចិត្តជាដាច់ខាតដោយពាក្យថាដួលហើយត្រូវក្រោក
ban từ đây thả cao phật chương rồi đuôi tới từ trời tới khảo lang hơi đá to từ tiết miền từ nét để khảo hơi đá to từ tiết và nó để ai từ đó cô đại bàn dạng nào mấy cao ở cô miền ca khó chất pro chuột nơi bị bắt ở vậy muối còn trời tăng chất ở mom cuông cuông chất ở rừng tăng tiền khuôn ấy chân thì ca khó chất nó phải bán hơi chia diêm to su chia bần to đầm đây ở bán đó nơi từ đây sầm rách xăm tam bầm non na dạng nục đài côn tầm lạnh trời đằng thả cả khó chất cả mau thì ca miên từng khâm chỉ hai được này nông chỉ vật ngày côn trời chất thì giáp chấm puốt thì đây từng khâm đại miên nông chất của bắc côn phong tết miền ấy thả ca từng khâm để năm ở miên cầm lăng chất phần tài về còn năm ở khó chất phong đàiตัวตายมันบานสำรัจโดยปรารถนาโดยในโกนเตยวัดฮัดอบรมเอาแก้ในกุศลชั้นเตะที่กาเป็นเจ็ดขนมอำเภอปราศจากตกกุศลชั้นเตะนำไอโกนบานตกเจ็ดขนมกลางเงี้ยไอกลมปงเทยโปรโกนกดขาเทยกาเอาเนี่ยได้ตีบานตกมันเราให้โกนรีกรีหนึ่งเทยกาโดยมันจำปัจจุบันพอเราไว้ต่อจะเสียไรบอกพอบานสำรัจก็สำรัจโดยปราศจากตกแต่บางมันสำรัจเต้ก็มันเคาะจัดได้คือโกนสบายเจ็ดหนึ่งเพื่อจะบรรทอเตี้ยนั่งสบายเจ็ดขนมกลางเนี่ยได้ปราศจากโต๊ะหนุกโดยโปรยหมอกนี้โกนเต็ดจะเหมือนเจ็ดออกจากเจ็ดขนมกลางเนี่ยพร้อมเมียนกำลังเจ็ดเพื่อบรรทอพร้อมบ้านตัวตัวเลยจะได้ตกเจ็ดตอนเต้ได้กำปุ้งเพื่อกลางเนี่ยหนุกพองใส่จับมวยสระลังเว้งเอากัดสระลังเคลยเอาต่อโกนจะตีสระลังโจโกนจำตุกในเตะนี้คือสระลังเวงไอ้กัดสระลังเคลยไอ้ต่อเงียนไปกระไดสำคัญสำหรับชีวิตนะโกนกระโยนไอ้ต่อเจอสระลังเวงไอ้กัดคือธรรมดาลูกเยิงจังเมียนในอนาคตหล่อเมียนชีวิตรวดในบานตกทัดในขนมฐานะสำรุมจบรับระหดเดินชายต่อเจอโดยในไตรเลี้ยไตรกัดดักในไว้ได้มาจุ่มเลี้ยในอนาคตกับลีสว่างเพื่อชีวิตได้ครอบเกี่ยวกับสบายเอาเฉลี่ยจบดันดาบเนื้อไว้นู้คืออบายมุกปรำได้ย่างบานตาเลงใช้มวยบริโภคจับสระบังใส่เครื่องเย็นเซนมวยได้ที่ใจสบายบริโภคเจียมวยเลงระบายที่ซองระบายคลอเซนมวยตรัสเจอตามเฉาะละห่อเรื่อยๆในเปยยุบมวยได้เมื่อมาเอาทรัพย์ระบายรบบัมรำเรเรื่อยๆมวยประกอบเรื่อยๆในสิ่งใดเชื่อจะออกมวยนั่งใส่กุบบาปเม็ดมวยการบังคับดักเนื้อบายมุกจังออกนี่เอาเช่นที่ชีวิตบานหายอนาคตนังรงเรืองฉลาดบอกจวบหลอกมั่มม้วนเสียงตรับสมบัติเสียงจัดจะยกเกชมุกไอ้จำนายคุณทัวไว้เมียนไปจำรานตีมุกสระลังเคลยเอาต่ออบายมุกจังออกมันไม่นำที่เนี่ยจะตรับสมบัติเดี๋ยวแทนจังเป็นจบสำไรในชีวิตระบอกขลุ่นนังครัวซาระบอกขลุ่นกัดปันทอยในสมาร์ได้จะระบอกเรียนสำไรบ่มพัดสำรับชีวิตมนุษย์เตียดทองอบายมุกจะพลังเสียในเนื้อจะไม่โรคจะบ้าสมบัติดับน้ำไอ้เคยกลางเงี้ยประกอบได้โต๊ะจะประเทศในใจดีเนี่ยครบอย่างบ่ายมันจะล้างอนาคตเดินชายเต้ปัฒนาการแต่นกตกจะใบแต่ขนมปังเสือบอลก็จะติดเตยเคลยยกตกยกรู้ขนาดไงปัดไงปัดนกจังอนาคตยานาแต่ได้เจ้าได้จังโจใส่กุบอบายมุกต่อแต่เตียเตยอนาคตก็หนังอัพเอาเนี่ยแหละไม่ระโหดดอยหนังเน็ตโซนส่งชีวิตรุ่งเรืองไตรกัดบังสิ่งใดโดยโปรยมานี้โกนกับกวงบานชูประเทศนอกไอมนุษย์คลาดดำเลยที่เลี้ยงชีวิตกรอลำบากเป็นใจในการทำปรังไตรเจ็ดเปิดกาเจ็ดตกดักเจ็ดบริโภคถ้าได้เลี้ยงกลุ่มนึกกระพวนเลี้ยงเยียดหรือเลี้ยงกลุ่มนึกเยียดจังออกเนื้อนั่งเหมือนปักป้อละใบอย่างมุกมันยูเป็นม้านเจก็ตั้งจมพัวบ้านเลี้ยงชีวิตตกสบายอนาคตปลีคลาโดยมาเป็นมนุษย์คลาเลี้ยงชีวิตตกสบายขนมกาจะทางเดิมไม่เอารบเมื่อประปรับสมบัติตกดักเอาชราถึงทัศน์ทับแต่เจจะมนุษย์กัดใครเปิดไว้ซ้อมแต่ตามจัดลุนไอจังมันก็คนตำไลในตรับสมบัติจะมัวระดับจ่ายเวชเชี่ยมันอยู่ประมาณที่เทียบกับไตรสลับจบรวดในลมบ้าลมบันโคตรออกอนาคตกูเอาจะได้จำนวนไม่เอาระบบเกย์แต่ตรังไตรรบตรับสมบัติมาจิตออกมาชีวิตแต่โกนไปเกี่ยวกับฟังออกมันเกี่ยวประมาณนำโกนไหนอบายมุกมันเกี่ยวปะปูในมนุษย์นาลายเวียดโดยเกี่ยวใบซ่านจัง
វានឹងកំតិចនៅអនាគតមនុស្សគ្រប់គ្នាដែលទៅវង្វេងជាមួយវាចូលកូនកុំភ្លេចពាក្យម៉ែពាក្យឪណាគឺថាស្រឡាញ់វែងឲ្យកាត់ស្រឡាញ់ខ្លីឲ្យតបើកូនស្រឡាញ់វែងកូនត្រូវតែកាត់មេដាបេដាមិនប្រសាឲ្យកូនស្រឡាញ់ខ្លីដោយពោលមកហើយនោះឡើយណាកូនណា42ហាត់ឲ្យច្រើនជាងហាត់សូមហាត់សូមហាត់សុំហ្នឹងណាត្រូវហាត់ឲ្យហ្នឹងឲ្យច្រើនជាងហាត់សុំណាកូនជាទីស្រឡាញ់អ្នកឲ្យរមែងជាទីស្រឡាញ់ឯអ្នកសូមរមែងជាទីរង្គាសពាក្យនេះពិតប្រកបណាស់កូនមើលតែកូនខ្លួនឯងក៏អាចឃើញបានបើមានអ្នកណាមកសូមអ្វីពីកូនមុនដំបូងកូនអាចមិនទាស់ចិត្តបានតែបើគេសូមរឿយៗសំបីតែវត្ថុចាំបាច់ក៏ដោយកូនក៏មានការដឹងខ្លួនថាមិនពេញចិត្តដែរឃើញមកវិញបើមានអ្នកណាយកអ្វីមកឲ្យកូនរឿយៗកូនបែរទៅចូលចិត្តគេសំបីតែរបស់នោះមិនជាការចាំបាច់គ្រាន់តែបន្តិចបន្តួចមិនមានតម្លៃអ្វីច្រើនក៏ដោយគង់តែកូនពេញចិត្តនឹងគេដែរក្នុងន័យនេះបើកូនធ្វើខ្លួនឲ្យជាអ្នកបរិច្ចាគច្រើនក្នុងន័យនេះបើកូនធ្វើខ្លួនឲ្យជាអ្នកបរិច្ចាគច្រើនជាងជាអ្នកសូមបានគឺកូននឹងជាទីស្រឡាញ់រាប់អានរបស់មនុស្សក្នុងទីនោះគេមិនរង្គៀសចំពោះកូនឡើយកូននឹងមានគ្នាច្រើនគេនឹងព្រមទទួលកូននឹងតែខ្លះគេអាចលើកូនឲ្យធ្វើជាអ្នកធំដឹកនាំពួកគេទៀតផងការដែលនៅរួមគ្នាជាពួកជាគណៈកូនត្រូវគិតថាយើងនឹងឲ្យអ្វីដល់គេខ្លះកូនត្រូវគិតយ៉ាងនេះឲ្យច្រើនជាងដែលកូនគិតថាយើងនឹងបានអ្វីអំពីគេខ្លះផ្ដើមគិតផ្ដើមធ្វើបានរឿយយូរទៅក៏ខ្លាយទៅជាទម្លាប់នឹងជួយអ្វីនឹងឲ្យអ្វីដល់អ្នកទៅក៏ធ្វើបានដោយស្រួលដែរឥតមានអ្វីអត់ឯករារែកឡើយមនុស្សដែលគិតដល់អ្នកដទៃច្រើនជាងខ្លួនឯងយ៉ាងនេះនឹងបានទទួលផលដោយតែបានពោលពីខាងដើមហើយតាមពិតនោះក៏មិនផុតពីការគិតឲ្យខ្លួនឯងដែរតែគិតឲ្យខ្លួនជាមនុស្សល្អគិតឲ្យមានប្រយោជន៍ជាខ្លឹមសារនៃជីវិតដូចនេះឈ្មោះថាធ្វើនៅប្រយោជន៍ទាំងពីរខាងគឺខ្លួនឯងនិងអ្នកដទៃទៅមកវិញបើធ្វើខ្លួនឲ្យជាមនុស្សនិយមសូមចូលចិត្តទទួលច្រើនជាងចូលចិត្តឲ្យនឹងខ្លាយជាមនុស្សចិត្តចង្អៀតជាមនុស្សឃើញតែពីខ្លួនឯងមនុស្សដែលឃើញតែពីខ្លួនឯងចូលចិត្តតែសូមដូចនេះនឹងជាទីរង្គៀសនៃមនុស្សទូទៅរកគ្នាបានដោយលំបាកទោះជាមនុស្សមកគប់រកខ្លះក៏គេមកគ្រាន់តែដើម្បីបានផលប្រយោជន៍របស់គេប៉ុណ្ណោះនឹងរកឲ្យច្បាស់លាស់ពិតប្រាកដនោះមិនងាយមានឡើយចូលកូនមានធម៌4យ៉ាងប្រព្រឹត្តទៅជាមួយមនុស្សទាំងឡាយ4យ៉ាងគឺ1បើគួរឲ្យកូនត្រូវឲ្យ2បើគួរនិយាយពីរោះកូនត្រូវនិយាយពីរោះ3បើគួរជួយការជាប្រយោជន៍កូនត្រូវជួយ4បើគួរឲ្យចិត្តយោគដល់អ្នកដែលនៅជុំវិញកូនត្រូវឲ្យកូនមិនត្រូវវាយរឹកចំកើងខ្លួនឡើយ43ត្រូវប្រើប្រាក់កុំឲ្យប្រាក់ប្រើកូនជាទីស្រឡាញ់សម័យនេះអ្នកណាក៏ឃើញប្រាក់ថាជាព្រះជាម្ចាស់ដែរព្រោះឃើញថាប្រាក់ជារបស់បណ្ដាលឲ្យបាននៅអ្វីគ្រប់យ៉ាងសូម្បីតែចិត្តមនុស្សក៏គេអាចទិញបានដែរដោយសារប្រាក់មើលចុះមនុស្សរាល់ថ្ងៃនេះគឺសំដៅរកតែប្រាក់គ្រប់ផ្លូវដែលបានប្រព្រឹត្តទៅគ្រប់វិធីទោះបីត្រូវធ្វើអាក្រក់ទុច្ចរិតខុសច្បាប់ខុសទម្លាប់យ៉ាងណាក៏ព្រមធ្វើទាំងអស់ឲ្យតែបានប្រាក់ព្រោះហេតុដូច្នេះហើយទៅក្នុងโลกយើងនេះត្រូវឡើងកម្ដៅទាំងកម្ដៅចិត្តទាំងកម្ដៅថ្ងៃប្រាក់សំខាន់ក៏ពិតមែនហើយណាកូនប៉ុន្តែចូលកូនកុំឲ្យសេចក្តីសំខាន់ដល់ប្រាក់រហូតដល់ភ្លេចសេចក្តីល្អភ្លេចនៅគុណធម៌នោះកាលបើកូនឲ្យសេចក្តីសំខាន់ដល់ប្រាក់ច្រើនពេកទៅប្រាក់នឹងត្រូវคล้ายទៅជាចវាយលើកូនដោយពិតកាលបើមានប្រាក់ជាចវាយនាយហើយប្រាក់ក៏នឹងប្រើកូនបង្កប់កូនឲ្យធ្វើនេះឲ្យធ្វើនោះកូនអាចពិនិត្យមើលខ្លួនឯងបានគឺនៅពេលមិនតាន់មានប្រាក់កូនក៏មិនគិតចង់បានអ្វីច្រើនប៉ុន្មាននោះដែរចង់បានចង់ញ៉ាំចង់ទិញចំពោះតែរបស់ចាំបាច់ប៉ុណ្ណោះ
លុះដល់កូនមានប្រាក់ច្រើនកូនក៏ចាប់ផ្ដើមចង់ញ៉ាំចង់ប្រើរបស់ដែលល្អៗផ្លែថ្លៃលើសពីការចាំបាច់គឺមនុស្សយើងត្រូវប្រាក់បង្វិលឲ្យវិលគួរក្បាលអស់ដោយមិនដឹងខ្លួនទៀតផងមនុស្សយើងកាលមិនតាន់មានប្រាក់អាចមានពេលដេកពួនសម្រាមសុខស្រួលវត្តក្រឹបតែដល់ពេលមានប្រាក់ត្រឡប់ទៅជាមិនមានពេលដេកមិនមានពេលពួនស្រួលបួលរកថ្ងៃសម្រាកក៏មិនមានចឹងតែរកពេលបរិភោគអាហារឲ្យស្រួលមិនបានផងនៅពេលមានប្រាក់តិចអាចនៅជាមួយក្រុមគ្រួសារបានតែដល់ពេលមានប្រាក់ច្រើនបែរជាមិនមានពេលគ្រប់គ្រាន់សម្រាប់គ្រួសារទៅវិញធ្វើឲ្យគ្រួសារខ្វះការកក់ក្ដៅវាឯងណាកូនប្រាក់វាប្រើមនុស្សព្រោះហេតុតែមនុស្សយើងទៅវង្វេងជាមួយវាកូនមើលចុះមនុស្សខ្លះនៅពេលមានប្រាក់ក៏គិតការខំដុំហ៊ានជួលគេឲ្យទៅសម្លាប់មនុស្សដែលខ្លួនស្អប់ចិញ្ចឹមក្រុមអ្នកលេងកាប់ចាក់មុខរបរទុច្ចរិតខិតក្បត់ក្នុងគូក្រងរបស់ខ្លួនប្រព្រឹត្តអនាចារលើបុត្រភរិយារបស់អ្នកដទៃឡាក់ប្រាក់វាប្រើឲ្យធ្វើទាំងអស់បើមិនមានប្រាក់ទេគេអាចមិនគិតធ្វើយ៉ាងនោះឬគេមិនអាចធ្វើបានឡើយដូច្នោះកូនត្រូវតែប្រយ័ត្នត្រូវរៀនឲ្យយល់ពីចិត្តលោកចិត្តល្ងងត្រូវកុំឲ្យប្រាក់មកជាចវាយឬជាបញ្ជាការប្រើកូនឲ្យសោះកូនត្រូវតែជាម្ចាស់លើប្រាក់វិញជាអ្នកប្រើប្រាក់និងប្រើក្នុងផ្លូវត្រូវយ៉ាងនេះទៅកូនមិនត្រូវកាហាយស្ដាយក្នុងការជាខាងក្រោយឡើយ44គំនុំសងសឹកកូនជាទីស្រឡាញ់កូនធ្លាប់មើលភាពយន្តចិនចឹងមានរឿងពិភពគុណហាត់ចម្រើនកម្លាំងធាតុដើម្បីប្រយុទ្ធស្លាប់រស់ដោយកម្មយកកតិមួយថាគំនុំឈាមត្រូវតែយកឈាមមកសងឬគំនុំត្រូវតែសងសឹកជាចុងក្រោយបពពួកទាំងពីរខាងត្រូវស្លាប់ស្ទើរតែទាំងអស់នោះគ្រាន់តែជាភាពយន្តតែបើគិតឲ្យល្អនាំឲ្យបាននៅគំនិតមួយថាគំនុំនឹងការសងសឹកនោះមិនល្អឡើយជាការពិតណាស់ហើយកូនគំនុំសងសឹកវាមិនល្អឡើយបើមានអ្នកណាមកធ្វើឲ្យកូនតោះចិត្តរហូតដល់ធ្ងន់ធ្ងរយ៉ាងណាបើកូនទ្រាំបានល្អណាស់កូនគឺកូនត្រូវតែទ្រាំកូនចាំបាច់យកចិត្តទុកដាក់ជាមុខជាមុលទៅក្នុងរឿងសងសឹកនោះធ្វើអីវាធ្វើឲ្យតែកូនញាប់ញួរក្តៅក្រហាយចិត្តខឹងក្រោធពុះកញ្ជល់រហូតដល់រោគចប់រោគស្ងប់មិនបាននឹងអស់ពេលវេលាទៅទេឥតប្រយោជន៍កូនឯងគំនុំគឺជាភ្លើងវាដុតរោចិត្តនិងគំនិតរបស់យើងឲ្យក្តៅរលរាលគ្រប់ពេលគ្រប់វេលាធ្វើឲ្យយើងងប់ជ្រប់នៅទៅជាមួយនឹងគំនិតសងសឹកជានិច្ចជាបិសាចបំផ្លាញពេលវេលានិងសេចក្តីសុខក្នុងជីវិតយើងព្រមទាំងគ្រួសាររបស់យើងយ៉ាងពិតប្រាកដតែម្ដងព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាអ្នកឈ្នះតែងប្រទះនឹងទីអ្នកចាញ់រមែងដែលជាទុកហើយអ្នកដែលស្ងប់រងាប់បានលះបង់នៅការឈ្នះចាំងហើយរមែងនៅជាសុខគ្រប់អរិយាបថទាំង4កូនហើយបើអ្នកណាមកធ្វើឲ្យកូនខឹងក្រោធកូនអាចចោលបានក៏ចោលទៅឲ្យអភ័យបានក៏ឲ្យអភ័យទៅចិត្តកូននឹងបានសប្បាយមិនខូចសុខភាពរបស់ចិត្តឡើយការគិតទៅពីរឿងសងសឹកគ្រាន់តែដើម្បីឲ្យអស់គំនុំដើម្បីឲ្យសមនឹងចិត្តនោះពេលខ្លះអាចធ្វើឲ្យសមនឹងចិត្តនិងសប្បាយចិត្តបានប៉ុន្តែបានត្រឹមតែមួយពេលមួយរយៈប៉ុណ្ណោះព្រោះផលនៃការសងសឹកបាននោះនៅមានទៀតគឺលើក្រោយនេះការច្រើនណាស់វាតាមមកឲ្យយើងមាននៅសុខខ្លាំងក្លាអាចរហូតមួយជីវិតក៏បានដូចជាសងសឹកហើយត្រូវរត់ចេញមិនអាចរស់នៅក្នុងកន្លែងដើមបានសងសឹកហើយខ្លួនឯងត្រូវទៅដេកនៅក្នុងគុក10ឆ្នាំ20ឆ្នាំឬរហូតអស់មួយជីវិតដូច្នេះមិនប្រសើរឡើយហើយត្រូវជាប់កម្មពីវេរនឹងគ្នាទៅជាតិក្រោយទៀតផងការដែលនឹងពន្លត់ភ្លើងគំនុំបាននោះនៅត្រង់ការឲ្យអភ័យនិងនៅត្រង់ការមិនចងទីមិនមែននៅត្រង់ការចងទីនោះទេព្រោះពីវេរាត្រូវស្ងប់ដោយសារការមិនចងទីជាពិតប្រាកដបើភ្លើងគំនុំនៅមិនតាន់រលត់ទេគឺមិនអាចរកសេចក្តីសុខស្ងប់ក្នុងជីវិតបានឡើយ45ទូនមានចិត្តបានទៅនៅជាសុខកូនជាទីស្រឡាញ់ពេលដែលយើងកើតមកយើងមានទុក្ខកើតការមិនសប្បាយចិត្តឬមានបញ្ហាជីវិតកើតឡើងវិធីដោះស្រាយដែលល្អជាទីបំផុតហើយចាំបាច់ត្រូវឲ្យសម្រេចជាដំបូងគឺការទូនមានចិត្តយើងត្រូវទូនមានចិត្តឲ្យបានជាមុនសិន
តែបន្តទៅដោះស្រាយបញ្ហាផ្សេងៗតាមក្រោយរឿងខ្លះគ្រាន់តែទូនមានចិត្តបានប៉ុណ្ណឹងគ្រប់យ៉ាងត្រូវបានបញ្ចប់ជាស្រេចបើយើងមិនទូនមានចិត្តជាមុនទេរួចហើយមកដោះស្រាយបញ្ហាវាអាចធ្វើឲ្យរត់ទៅលំបាកព្រោះថាបើយើងមិនទូនមានចិត្តទេនោះយើងត្រូវដោះស្រាយបញ្ហាដោយលោភៈទោសៈមោហៈឬដោយកាយទុច្ចរិតចេតទុច្ចរិតនិងមโนទុច្ចរិតជាពិតប្រកបគុំខានវិធីទូនមានចិត្តគឺកបីតាំងសតិឲ្យបានល្អរំសាយនៅភាពមូមងក្នុងចិត្តពិចារណាទៅរកការពិតដោយល្អិតល្អន់ពិនិត្យសារឡើងវិញនៅរឿងដែលកើតឡើងមើលឲ្យឃើញការពិតថាតើរឿងឬបញ្ហាដែលកើតឡើងនោះវាកើតឡើងដោយយើងតែម្នាក់ឯងឬក៏ដោយអ្នកដទៃផងទៀតដែរគិតមើលឃើញអ្នកដទៃខ្លះគេមានបញ្ហាធំដុំធ្ងន់ធ្ងរជាងយើងទៅទៀតដែរឬទេហើយរឿងបែបនេះវាជារឿងប្រក្រតីធម្មតានៃគ្រប់ជីវិតមែនឬមិនមែនបើយើងគិតទៀងទាត់ពិចារណាសពគ្រប់ឃើញច្បាស់តាមចតិរបស់សង្ខារឃើញថាវាជារឿងក្នុងលោកនិងជារឿងរបស់លោកដូចនេះឈ្មោះថាមើលឃើញសេចក្តីពិតលុះដល់បានជួបនៅសេចក្តីពិតដោយខ្លួនឯងហើយក៏នឹងចូលដល់ការទូនមានចិត្តបានឯលទ្ធផលរឿងធំក៏คล้ายជារឿងតូចចំណែករឿងតូចក៏คล้ายទៅជាមិនមានរឿងហើយយើងក៏បានសប្បាយចិត្តព្រោះអាចដោះស្រាយបញ្ហាបានដោយគំនិតនិងសតិបញ្ញារបស់ខ្លួនឯងកូនហើយដែលទុកកង្វល់នោះវាកើតឡើងក្នុងចិត្តព្រោះចិត្តនឹងឯងព្រមទទួលហើយប្រកាន់ទុកម្ល៉េះហើយទុកកង្វល់សពគ្រប់ទៅបានសម្រេចនៅនឹងចិត្តដ៏យ៉ាងស្រួលបំផុតទុកកង្វល់នៅក្នុងចិត្តបានដោយងាយស្រួលយើងអាចនិយាយបានថានៅបានតាមសប្បាយតែចិត្តខ្លួនឯងដែលនៅជាមួយទុកកង្វល់រមែងជាទុកនេះព្រោះហេតុតែចិត្តព្រមទទួលយកទុកកង្វល់ព្រមរែកទុកទទួលទុកនោះឯងបើចិត្តយើងមិនព្រមទទួលទុកមិនចាប់យកនៅសេចក្តីទុកមកទុកដាក់ក្នុងចិត្តខ្លួនឯងទេតើចិត្តយើងនឹងជាទុកបានដូចម្ដេចទៅតាមពិតពាក្យថាទូនមានចិត្តគឺចម្រើនបញ្ញាឲ្យមានក្នុងចិត្តនោះឯងបើចិត្តអត់បញ្ញាគឺដូចពាក្យថាធ្វើខ្លួនឲ្យលំបាកឥតប្រយោជន៍មានការអត់អាហារជាដើមនៅក្នុងទុក្ករកិរិយាដូច្នេះបើកូនមិនត្រូវការយកទុកមកដាក់ក្នុងចិត្តទេកូនត្រូវវឹកហាត់ឲ្យមានបញ្ញាដើម្បីទូនមានចិត្តឲ្យបានកំខានឡើយ46មនុស្សដែលគេទុកចិត្តកូនជាទីស្រឡាញ់កូនត្រូវធ្វើខ្លួនឲ្យដូចពាក្យនេះគឺនៅឲ្យគេទុកចិត្តចាក់ចេញទឹកគេរលឹកយ៉ាងទៀតនៅឲ្យគេស្រឡាញ់លុះចាក់ចេញគេអាឡ័យកូននៅក្នុងទីណានៅជាមួយអ្នកណាធ្វើការកន្លែងណាធ្វើជាមួយអ្នកណាយូរឬមិនយូរក៏ដោយចុះការសំខាន់ជាដំបូងដែលកូនគួរធ្វើគឺសាងនូវភាពកក់ក្ដៅការទុកចិត្តថាជាគ្នាឯងនិងសាងការពេញចិត្តឲ្យដល់អ្នកដទៃកុំសាងនូវភាពក្ដៅក្រហាយស្រួលច្បល់ចលាចលគឺកុំធ្វើឲ្យមាននៅបញ្ហាដល់មនុស្សដែលកូនទៅសំណាក់ឬទៅធ្វើការជាមួយឲ្យសោះបើកូនសាងនូវភាពកក់ក្ដៅនិងការទុកចិត្តឲ្យដល់អ្នកដទៃកូននឹងរស់នៅក្នុងកិត្តិយសមានច្រើនសុទ្ធតែជាអ្នកស្រឡាញ់ចូលចិត្តកូនសម្បូរមិត្តខ្សត់ស្ត្រីផ្សេងមកវិញបើកូនសាងនូវបញ្ហាគឺការក្តៅក្រហាយឲ្យដល់គេកូនមានតែគេរង្គៀសគេភ័យខ្លាចគេភុញទ្រាំសាបសូន្យកិត្តិយសនិងរស់នៅជាសុខពិធីសាងនៅភាពកក់ក្ដៅការពេញចិត្តនិងការទុកចិត្តនោះគឺការចេះលះបង់មិនឃើញតែពីខ្លួនឯងនិយាយស្ដីឲ្យល្អចេះជួយទុក្ខរៈអ្នកដទៃជាគ្នាឯងជាមួយមនុស្សគ្រប់គ្នាមានកិរិយាមេរយាទរៀបសាររៀបរយឆ្លូតបូតត្រឹមត្រូវមិនប្រកាន់ខ្លួននិងមិនអួតខ្លួនគឺជាការរក្សាជានិច្ចនៅសម្បត្តិមនុស្សល្អកូនត្រូវចាំពាក្យនេះថាញញឹមរកគ្នាតាំងចិត្តសន្តានាវាចាពិរោះពេលគេមានទុក្ខត្រូវជួយសង្គ្រោះបានអ្វីដាក់ពោះកុំរស់តែឯងត្រូវចេះលះបង់ទាំងចេះស្មោះត្រង់ចិត្តចង់ចេះក្រែងទេសនាពិរោះសង្គ្រោះក្រៃលែងមិនអួតខ្លួនឯងមិនហែងទឹកចិត្តទឹកមាសបេះដូងមានព្រះមុនស្នេហ៍ស័ក្តិសិទ្ធ
nhiệtច្រើនកន្លងអ្នកផងទុកចិត្តលុះចាកចេញទឹកnhiệtមិត្តអាឡ័យ47ការមិនប្រកាន់ខ្លួនកូនជាទីស្រឡាញ់ការប្រកាន់ខ្លួនសំដៅដល់ការគិតយកខ្លួនទៅប្រៀបជាមួយនឹងអ្នកដទៃឬយកអ្នកដទៃមកប្រៀបជាមួយនឹងខ្លួនការប្រកាន់ខ្លួនមាន3ប្រការគឺគិតថាខ្លួនឯងប្រសើរជាងអ្នកដទៃ1គិតថាខ្លួនឯងអន់ជាងអ្នកដទៃ1និងគិតថាខ្លួនឯងស្មើនឹងអ្នកដទៃ1ការគិតទាំង3ប្រការនេះសុទ្ធតែមិនល្អទាំងអស់គិតថាខ្លួនឯងប្រសើរជាងអ្នកដទៃរមែងធ្វើឲ្យកើតការតម្កើងខ្លួនដោយសម្គាល់ថាមិនមានអ្នកណាស៊ូជាមួយខ្លួនឯងបាននឹងធ្វើឲ្យកើតការឃ្លឹះឃ្លួងប្រហើនហាមខ្លាចធ្វើអ្វីស្រេចតែនឹងចិត្តខ្លួនឯងសម្ដែងអាកប្បកិរិយាមើលងាយមើលថោកអ្នកដទៃហើយការគិតថាខ្លួនឯងអន់ជាងអ្នកដទៃរមែងធ្វើឲ្យកើតការរួញរាក្នុងការងារអស់កម្លាំងចិត្តបាត់ទឹកចិត្តលែងប្រឹងប្រែងតទៅទៀតបណ្ដោយជីវិតទៅតាមយថាកម្មដូចចកដែលអណ្ដែតទឹកធ្វើឲ្យគេមើលងាយមើលថោកបានមែនព្រោះតែខ្វះការតស៊ូប្រឹងប្រែងហើយចំណែកដែលគិតថាខ្លួនឯងស្មើនឹងអ្នកដទៃរមែងធ្វើឲ្យកើតការកអើតកទួមមិនស្រែងចិត្តណានិងមិនគោរពអ្នកដទៃព្រមទាំងមិនត្រូវការស្ដាប់ណាទាំងអស់ព្រោះប្រកាន់ថាអ្នកដទៃប្រហែលទៅនឹងខ្លួនឯងក្នុងផ្លូវដែលត្រឹមត្រូវគឺមនុស្សយើងក៏បីគោរពជឿស្ដាប់ទន់ភ្លន់ប្រព្រឹត្ត